ខ្ញុំបាទហ៊ុនសេរីវត្តសូមជម្រាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ជាទីមេត្រីមេតិការព័ត៌មានសំខាន់សំខាន់សម្រាប់ថ្ងៃប្រហ័សទី1ខែឧសភាឆ្នាំខមិថុនាឆ្នាំ2017នេះរួមមានប្រព័ន្ធអ៊ីនធឺណិតកំពុងមានឥទ្ធិពលលើលទ្ធផលបោះឆ្នោតនៅកម្ពុជារួមទាំងព័ត៌មានមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងអ្នកស្ដាប់ជាបន្តបន្ទាប់ លំដាប់តទៅនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាបាទលោកអ្នកស្ដាប់ជាទីមេត្រីអ្នកជំនាញខាងប្រព័ន្ធបច្ចេកវិទ្យាបានចាប់អារម្មណ៍ថាការប្រើប្រាស់ប្រព័ន្ធអ៊ីនធឺណិតកំពុងតែមានឥទ្ធិពលទៅលើរបបដឹកនាំប្រទេសមួយចំនួននិងជាពិសេសទៅលើការបោះឆ្នោតនៅកម្ពុជាផងដែរខណៈដែលប្រព័ន្ធផ្សព្វផ្សាយពីមុនមានដូចជាទូរទស្សន៍វិទ្យុជាដើមហាក់មិនត្រូវបានគេយកចិត្តទុកដាក់ដោយកាលពីមុននោះទៀតទេ ក្លែងប្រាំអ្នកយកព័ត៌មាន ឆ្លើយតបទៅនឹងប្រជាជនងាយស្រួលជាងគេអញ្ចឹងអ្វីដែលផ្ដល់គុណប្រយោជន៍នេះធ្វើឲ្យប្រជាប្រដ្ឋតាមដានព្រឹត្តិការណ៍ភ្លាមៗពលមានភ្លាមៗអំពីពលមាននៅក្នុងប្រទេសដែលប្រទេសបោះឆ្នោតគ្រប់ទីតាំងកាយឡៃហើយយើងឃើញថាក៏ជាផ្នែកមួយដើម្បីឲ្យប្រជាប្រដ្ឋនឹងជឿទុកចិត្តពេលដែលគាត់អត់មានរងចាំនៅលទ្ធផលរយៈពេលយូរជាធម្មតាពេលដែលដឹងអ្វីភ្លាមៗពលមានភ្លាមៗធ្វើឲ្យប្រជាប្រដ្ឋរំ
ប្រធានផ្នែកព័ត៌មាននិងទំនាក់ទំនងនៃអង្គការសង្ត្រាលោកង៉ែនម៉ូសេមានប្រសាសន៍ថាប្រព័ន្ធអ៊ីនធឺណិតកំពុងតែធ្វើឲ្យប្រព័ន្ធគ្រប់គ្រងនៃប្រទេសមួយចំនួនមានការផ្លាស់ប្តូរជាពិសេសទាក់ទងទៅនឹងការបោះឆ្នោតខណៈដែលការបោះឆ្នោតនៅកម្ពុជាកាន់តែខិតជិតចូលមកដល់នោះលោកមើលឃើញថាការផ្សព្វផ្សាយគោលនយោបាយរបស់គណៈបកនីមួយៗហាក់បានសម្រុកខ្លាំងទៅលើប្រព័ន្ធ Facebook ខ្ញុំគិតថាវាជាបច្ចុប្បន្នថ្ងៃបច្ចុប្បន្ននេះមិនមិនថាក៏មានក៏មានឥទ្ធិពលច្រើនណាយើងមើលណាអ្នកនយោបាយនាំគ្នាប្រើប្រាស់អាហ្នឹងច្រើនជាប្រើប្រាស់ទូទៅវិសុទ្ធទៀតណាបើទោះបីក៏ជបក៏មានទាំងវិសុមកនិងវិសុមកទូទៅក្តីយើងមើលទៅដូចមិនសូវមានអ្នកគេស្ដាប់ប្រហែលទេប៉ុន្តែបើសិនជានៅលើ Facebook នយោបាយប្រដាប់គណៈកម្មាធិការសហប្រដាប់ការដើម្បីកម្ពុជាលោកសឿងសរឿនមានប្រសាសន៍ថាប្រព័ន្ធអ៊ីនធឺណិតកំពុងតែជាឥទ្ធិពលជាច្រើនដល់សង្គមកម្ពុជាពេលបច្ចុប្បន្នតែថាវាមានភាពងាយស្រួលហើយប្រជាជនឆាប់ទទួលព័ត៌មានលឿនជាងគេលោកបានថែមថាភាពរីកចម្រើននៃបច្ចេកវិទ្យានេះលោកមើលឃើញថាវានឹងធ្វើឲ្យការបោះឆ្នោតខាងមុខមានការប្រែប្រួលខ្លាំងជាងការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2007 ហើយប្រជាពលរដ្ឋដូចដឹងស្រាប់ហើយមានរហូតដល់ជិត4លាននាក់ដែលគាត់ប្រើប្រាស់ប្រព័ន្ធអ៊ីនធឺណិត បោះឆ្នោតឧទាហរណ៍កាលពីឆ្នាំ 2002
ដោយសារតែភាពរីចម្រើននៃប្រព័ន្ធបច្ចេកវិទ្យានេះកាលពីឆ្នាំ 2013រដ្ឋាភិបាលកម្ពុជាបានបង្ហាញចំហក្នុងការបង្កើតច្បាប់ស្តីពីអូក្រិដ្ឋកម្មតាមប្រព័ន្ធបច្ចេកវិទ្យាប៉ុន្តែសង្គមស៊ីវិលមើលឃើញថាច្បាប់នេះមានមេត្រាមួយចំនួនបានកម្រិតនៅសិទ្ធិនៃការប្រើប្រាស់អ៊ីនធឺណិតនិងការបញ្ចេញមតិនៅលើអ៊ីនធឺណិតតែទោះជាយ៉ាងណាក្រសួងប្រៃសណីយ៍និងទូរគមនាគមន៍បានអះអាងថាច្បាប់នេះកំពុងតែចងក្រងន
cambodia.com បានដឹងថាចំនួនអ្នកប្រើប្រាស់អ៊ីនធឺណិតនៅកម្ពុជាបច្ចុប្បន្ននេះមានចំនួន7.1លានអ្នកនៃប្រជាជនសរុបដល់15.9លានអ្នកចំនួននេះគឺមានការកើនឡើងយ៉ាងគំហុកដែលពីឆ្នាំ2010អ្នកប្រើប្រាស់អ៊ីនធឺណិតនៅកម្ពុជាមានតែជាង30ម៉ឺនអ្នកប៉ុណ្ណោះ នៅថ្ងៃទី2មិថុនាស្អែកនេះជាថ្ងៃបិទបញ្ចប់យុទ្ធនាការឃោសនារបស់ឆ្នាំរបស់គណៈបកនយោបាយករណីនេះសាលារាជធានីភ្នំពេញបានអនុញ្ញាតឲ្យបកធំធំ2ធ្វើការដង្ហែក្បួនឃោសនាក្នុងរាជធានីភ្នំពេញនៅទីតាំងផ្សេងៗគ្នាដោយថាដើម្បីការពារកុំឲ្យក្បួនទាំង2ប៉ះទង្គិចគ្នាបាទរីកាព័ត៌មាននេះដោយលោកណាត់សុភិប គណៈប្រជាឆាំងសម្រាប់ជួបជុំសមាជិកនិងអ្នកគ្រប់គ្រងរបស់ខ្លួននៅមុខវត្តពោធិយារាមហៅវត្តចាស់នៅថ្ងៃទី2មិថុនាខណៈដែលអាជ្ញាធររាជធានីភ្នំពេញមិនអោយជួបជុំនៅទីលានប្រជាធិបតេយ្យជិតទូតអាមេរិកក្នុងសេចក្តីប្រកាសព័ត៌មានរបស់គណៈបក្សសង្គ្រោះជាតិចុះថ្ងៃទី1ខែមិថុនានេះមានខ្លឹមសារថាគណៈបក្សសង្គ្រោះជាតិរៀបចំប្រគំតន្ត្រីនិងជួបជុំសមាជិកសមាជិកាសកម្មជននិងអ្នកគ្រប់គ្រងបពប្រឆាំងទាំងអស
ពីព្រឹកនិងពេលរសៀលម៉ោង2លោកកឹមសុខាបន្តដឹកនាំដង្ហែក្បួនឃោសនាបោះឆ្នោតឃុំសង្កាត់តាមគោលដៅមួយចំនួនក្នុងរាជធានីភ្នំពេញប្រធានគណៈកម្មាធិការប្រតិបត្តិគណៈបក្សសង្គ្រោះជាតិលោកម៉ុនផល្លាមានប្រសាសន៍ថាតម្រៃផ្លូវដែលលោកកឹមសុខាដឹកនាំហែក្បួនបាត់បញ្ចប់យុទ្ធនាការឃោសនាបោះឆ្នោតនោះរួមមានចេញពីវត្តចាស់ឆ្លងស្ពានជ្រោយចង្វាទៅផ្លូវលេខ70ដល់អង្គតែនទួលគោក បាត់តាមផ្លូវគឹមអ៊ីលសុងបន្តដល់ស្តុបសន្ធមុខបាត់ស្ដាមទៅផ្លូវកម្ពុជាក្រោមទៅដល់ស្ពានពេតលោកសង់បាត់ឆ្វេងតាមផ្លូវ271បន្តទៅច្រមុះជ្រូកបាត់ថ្នល់បាត់តាមផ្លូវព្រះមុនីវងហើយមកដល់ស្តុបសាដកូលបាត់ឆ្វេងចូលតាមផ្លូវសាដកូលបន្តតាមផ្លូវមុនីរ៉េតដល់ស្តុបសាដំកោបាត់ឆ្វេងតាមផ្លូវមុនីវង ចូលសាដកូលបន្តតាមផ្លូវមនីរ៉េតដល់ស្តុបសាដំកោបាត់ឆ្វេងតាមផ្លូវម៉ៅសេតុងរហូតបន្តដល់ទួលទំពូងបាត់ស្ដាំចូលទៅរង្វង់មូលផ្សារដើមថ្កូវបាត់ឆ្វេងចូលផ្លូវ488បឹងត្របែកឡើងទៅផ្លូវព្រះមនីវងវិញរួចបាត់ស្ដាំទៅក្បាលថ្នល់ឆ្លងចូលទៅរំសាយលើផ្លូវលេខ60ម៉ែត្រលោកផល្លាបានបញ្ជាក់ថា ក្នុងយុទ្ធនាការឃោសនាបោះឆ្នោតឃុំសង្កាត់នៅថ្ងៃស្អែកនេះលោកកឹមសុខានឹងថ្លែងសារ5ចំណុចរបស់បកតើការមជ្ឈដ្ឋានដែលចូលរួមហែក្បួនប្រហែល10ម៉ឺននាក់សាររបស់គណៈបកប្រជាគឺសូមបំពេញនៅដល់បងប្អូនជាពលរដ្ឋបោះឆ្នោតឲ្យគណៈបកប្រជាដើម្បីនាំមកនៅការផ្លាស់ប្ដូរជាវិជ្ជមានហើយយើងនឹងអនុវត្ត បានត្រឹមត្រូវនៅគោលនយោបាយ5ចំណុចរបស់គណៈបកដែលបានដាក់ចេញសម្រាប់ឃុំសង្កាត់នីមួយៗសារដ៏សំខាន់ហ្នឹងគឺ5ចំណុចនេះឯងបាទ ចំណែកគណៈបកប្រជាជនកម្ពុជាដែលដឹកនាំដោយលោកហ៊ុនសែននឹងជួបជុំគ្នានៅផ្លូវ60ម៉ែត្រក្នុងសង្កាត់ចក្រងរេលើនៅពេលព្រឹករួចធ្វើការហែក្បួនតាមមហាវិថីព្រះមនីវងរហូតដល់រង្វង់មូលជ្រោយចង្វាត្រៃខាងលិចបត់ឆ្វេងតាមផ្លូវលេខ70 216 និងផ្លូវ281រួចបន្តដំណើរទៅស្ពានអាកាស5មករាឆ្លងកាត់មហាវិថីម៉ៃសេតុងដល់ស្តុបទេផនបត់ផ្លូវ180 និងបាត់ឆ្វេងទៅផ្លូវ271ដល់ស្ពានស្ទឹងមានជ័យបាត់ទៅផ្លូវវែងស្រេងឆ្ពោះទៅរង្វង់មូលចោមចៅរួចរំសាយទៅវិញនេះបើតាមសេចក្តីជូនដំណឹងរបស់សាលារាជធានីភ្នំពេញ អ្នកនាំពាក្យសាលារាជធានីភ្នំពេញលោកមេតមានភក្តីមានប្រសាសន៍ប្រាប់ VOD នៅថ្ងៃនេះថា
ដំរាយផ្លូវដែសាលារាជធានីភ្នំពេញអនុញ្ញាតឲ្យបាក់ធំធំពីរគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិហើយក្បួនទៅទីតាំងផ្សេងផ្សេងគ្នានោះលោកថាដើម្បីការពារកុំឲ្យក្បួនទាំងនោះប៉ះទង្គិចគ្នាជាពិសេសការពារសវត្ថិភាពអ្នកចូលរួមផងដែរយ៉ាងណាក៏ដោយលោកមាសភក្តីសង្ឃឹមថាយុទ្ធនាការឃោសនាបោះឆ្នោតបិទបញ្ចប់នៅថ្ងៃស្អែកនេះមិនបង្កឲ្យមានបញ្ហាមិនប្រក្រតីកើតឡើងនោះទេ ចឹងអាក្រុបគណៈបញ្ញុបាយទាំងអស់ធ្វើការគោរពទៅតាមអ្វីដែលយើងបានពិសាស្នាគោលការណ៍ពិសាស្នានេះគឺបញ្ជាក់នៅបញ្ហាចឹងតែយើងគោរពនៅហ្នឹងគឺយើងជឿថាយើងអាចកាត់បន្ថយបានបញ្ហាឬក៏បាតុភាពដែលអាចកើតឡើងហ្នឹងបានច្រើនជាងផុតហើយករណីមានបាតុភាពអ្វីដែលអាចយថាហេតុតិចតួចណាមួយទៀតនោះគឺស្នើឲ្យគណៈបញ្ញុបាយទាំងអស់ហ្នឹង ទូជាជាសម្រាប់សម្រួលហើយនឹងយើងនឹងព្យាយាមរៀបចំផ្ដល់កិច្ចការក្នុងករណីដែលមានសំណើសំខាន់គណៈបញ្ញុបាយគេសង្កេតឃើញថាកម្លាំងហែកក្បួនរបស់បកធំធំពីរគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិក្នុងយុទ្ធនាការឃោសនាបោះឆ្នោតឃុំសង្កាត់កន្លងមកនេះមានសន្ទុះអ្នកចូលរួមប្រហាក់ប្រហែលគ្នាគួរបញ្ជាក់ថាការឃោសនាបោះឆ្នោតត្រូវបានកំណត់ឲ្យធ្វើរយៈពេល14ថ្ងៃមុនថ្ងៃបោះឆ្នោតក្រុមប្រឹក្
VOD Phnom Penh. បានលោកអ្នកស្ដាប់ជាទីមេត្រីគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតនិងក្រសួងមហាផ្ទៃរំលឹកជាថ្មីទៀតឲ្យពលរដ្ឋដែលគ្មានអត្តសញ្ញាណប័ណ្ណទៅបញ្ជាឯកសារដើម្បីបានទៅបោះឆ្នោតឃុំសង្កាត់ខណៈអង្គការសង្គមស៊ីវិលបារម្ភពីការបាត់បង់សិទ្ធិបោះឆ្នោតរបស់ពលរដ្ឋក្នុងសេចក្តីប្រកាសព័ត៌មានចេញផ្សាយនៅថ្ងៃប្រហ័ននេះរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសកខេងនិងជាប្រធាននិងប្រធានកូជោបោលោកស
ក្នុងនោះប្រមាណ២ភាគរយគឺជាង៣២ម៉ឺននាក់មិនមានអត្តសញ្ញាណប័ណ្ណនោះទេនាយកប្រតិបត្តិអង្គការនិក្ខេបលោកសំគុណធីមីមានប្រសាសន៍ថាបើតាមរបាយការណ៍ក្រសួងហាផ្ទៃគឺអាជ្ញាធរបានចេញលិខិតបញ្ជាក់អត្តសញ្ញាណឲ្យប្រជាពលរដ្ឋជាង៥០%ហើយនៃចំនួនអ្នកចុះឈ្មោះអត់មានអត្តសញ្ញាណប័ណ្ណជាង៣២ម៉ឺននាក់ទោះជាយ៉ាងនេះក៏ដោយក៏លោកថាប្រជាពលរដ្ឋដែលមិនទាន់ធ្វើលិខិតបញ្ជាក់អត្តសញ្
ក្រសួងការងារបានផ្តល់ថ្ងៃឈប់សម្រាកដោយការពីការបោះឆ្នោតលើកមុនមុនរីកាព័ត៌មាននេះដែលលោកខុនសុគន្ធ ប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនប្រាប់វីអូឌីថាសហជីពរួមជាមួយអង្គការប្រមាណជិត20ស្ថាប័ននិងធ្វើលិខិតរួមគ្នាមួយដាក់ទៅក្រសួងការងារនៅថ្ងៃនេះដើម្បីសូមឲ្យក្រសួងចេញសេចក្តីណែនាំដល់គ្រប់បណ្ដារោងចក្រសហគ្រាសឯកជនទាំងអស់អនុញ្ញាតឲ្យកម្មករបានឈប់សម្រាកចាប់ពីថ្ងៃទី3ដល់ថ្ងៃទី5មិថុនាដោយថាដើម្បីឲ្យកម្មករមានពេលវេលាគ្រប់គ្រាន់ក្នុងការធ្វើដំណើរទៅបោះឆ្នោតនៅស្រុកកំណើនលោកបន្
ហើយទី3ក៏ត្រូវបានគេកាត់លុយឡងទៅដែលគាត់ទៅនេះគឺគាត់លុយទៅអាចនឹងគេមិនឲ្យច្បាប់ផងហើយទី3ក៏ត្រូវបានគេកាត់លុយឡងទៅដែលគាត់ទៅនេះគឺគាត់លុយទៅអាចនឹងគេមិនឲ្យច្បាប់ផងហើយទី4ក៏នឹងបញ្ហានៅពេលដែលគាត់អត់មានលុយគ្រប់គ្រាន់ទៅធ្វើដំណើរទៅមកហ្នឹងគាត់មានការលំបាកអញ្ចឹងមុនដើម្បីទីដែលបញ្ហាប្រឈមមកគាត់មន្ត្រីជាន់ខ្ពស់ផ្នែកអង្កេតនៃអង្គការ
ដោយសារតែហេតុនេះគឺថាការបច្ច័យច្បាស់ទាំងទៅមានងាយស្រួលកម្មករគាត់ធ្វើការឲ្យព្រមចាក់ផ្សេងៗក៏ងាយស្រួលក្នុងការអនុវត្តច្បាប់ផងដែរណាបាទវីអឌីមិនអាចសុំការឆ្លើយតបពីអ្នកនាំពាក្យក្រសួងកាងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈលោកហេងស៊ូបានទេពាក់ព័ន្ធបញ្ហានេះដោយទូរស័ព្ទចូលច្រើនដងគ្មានអ្នកទទួលកាលពីថ្ងៃទី9ខែឧសភាឆ្នាំ2017សហភាពកាងារកម្ពុជាបានស្នើសុំគួរជួបសហការជាមួយក្រសួងកាងារនិង
ដែលបានអនុញ្ញាតឲ្យមានថ្ងៃឈប់សម្រាកដោយពេលមុនទេដោយសំអាងទៅលើច្បាប់បោះឆ្នោតថ្មីករណីនេះអតីតមេដឹកនាំបកប្រឆាំងលោកសំរងស៊ីបានបន្តរិះគន់និងអំពាវនាវឲ្យកម្មករនិយោជិតត្រូវហ៊ានចំណាយពេលទៅបោះឆ្នោតដែលលោកសំរងស៊ីថាមានតែបដូរមេដឹកនាំទេទើបជំរុញឲ្យពលរដ្ឋនិងកម្មករនិយោជិតមានជីវភាពប្រសើរឡើងប៉ុន្តែការលើកឡើងរបស់លោកសំរងស៊ីនេះត្រូវបានរដ្ឋាភិបាលថ្កោលទោសរីកាព័ត៌មាននេះដោយលោកញឹម
ទីសាមសពខែឧសភាអតីតមេដឹកនាំគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីបានបង្ហោះវីដេអូឃ្លីបលើបណ្ដាញសង្គមរបស់លោកថាការដឹកនាំរដ្ឋាភិបាលបច្ចុប្បន្នមានអំពើពុករលួយកេងប្រវ័ញ្ចកម្លាំងពលកម្មអ្នកក្រីក្រលោកសំរងស៊ីក៏បានរំលឹកពីព្រឹត្តិការណ៍ដែលអាជ្ញាធរបាញ់សម្លាប់កម្មករនៅលើផ្លូវវែងស្រេងកាលពីថ្ងៃទី3ខែមករាឆ្នាំ2009ព្រមទាំងបានអំពាវនាវឲ្យកម្មករនិយោជិតចំណាយពេលវេលានិងថវិកាផ្ទាល់ខ
ដោយសារតែការផ្លាស់ប្តូរនយោបាយរបស់រដ្ឋាភិបាលនិងការផ្លាស់ប្តូររបបដឹកនាំពីការជិះជាន់មកមានយុទ្ធធម៌ប្តូរពីជីវភាពក្រីក្រមករស់នៅបែបសមរម្យបាន លោកសំរងស៊ីបានបញ្ជាក់នៅក្នុងនោះថាសង្គមបច្ចុប្បន្នពោពេញទៅដោយអំពើពុករលួយអំពើអយុត្តិធម៌អំពើជិះជាន់កេងប្រវ័ញ្ចញើសឈាមពីសំណាក់អ្នកមានអំណាចនិងអ្នកមានលុយមកលើប្រជាពលរដ្ឋទន់ខ្សោយនិងប្រជារាស្ត្រក្រីក្រដោយកម្មករនិងគ្រួសារកម្មករជាដើម ក៏ប៉ុន្តែក្រសួងកាងារបានចេញសេចក្តីប្រកាសព័ត៌មានចុះថ្ងៃទី31ខែឧសភាដោយហៅលោកសំរងស៊ីថាជាតន្តិតនិងបពុថាមិនត្រឹមតែមិនយល់និងមិនគ្រប់គ្រងយន្តការត្រីភាគីប៉ុណ្ណោះទេក្រសួងថាតែងតែយកកម្មករនិងនយោជិតធ្វើជាឈ្នន់នយោបាយរបស់ខ្លួននិងថាញុះញង់បំផុសបំផុលបាតកម្មហិង្សាខុសច្បាប់ក្រសួងកាងារបានអះអាងថាការដែលក្រសួងនេះមិនបានចេញសេចក្តីណែនាំឲ្យមានការឈប់សម្រាកដើម្បីឲ្យកម្ម ករនយោជិតទៅបោះឆ្នោតក្រសួងថាដោយសារតែច្បាប់បោះឆ្នោតដែលថាមានលោកសំរងស៊ីខ្លួនឯងចូលរួមអនុម័តផងដែរនោះមិនបានចែងពីចំនួនថ្ងៃឈប់សម្រាកនៅថ្ងៃបោះឆ្នោតនោះទី ទោះជាយ៉ាងណានាយកមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សលោកមឿនដុល្លារបានរិះគន់ក្រសួងការងារថា ការដែលក្រសួងជាសេនាធិការរបស់រដ្ឋាភិបាលនេះមិនផ្ដល់ថ្ងៃឈប់សម្រាកដល់កម្មករនយោជិតទៅបោះឆ្នោតនេះលោកថាផ្ទុយនឹងរដ្ឋធម្មនុញ្ញដែលចែងពីសិទ្ធិបុរដ្ឋនិងសិទ្ធិនយោបាយយើងសុខចិត្តបាត់បង់លុយចំនួនដែលលុយព្រីមចំនួន10ដុល្លារវាជាជាងយើងឃើញឃុំសង្កាត់របស់យើងនៅតែទទួលរងអត់មានផ្លូវអត់មានផ្លូវចរាចរណ៍ទឹកលេខ ឬក៏មិនមានការអភិវឌ្ឍហើយជនជាតិយើងចេះតែទៅធ្វើការចំណាកស្រុកទៅប្រទេសគេឬក៏ចាញ់បោកគេចាញ់បោកការជួញដូរឡានឡានហ្នឹងអញ្ចឹងវាជារឿងមួយសំខាន់នៃអាយុជីវិតយើងសុខចិត្តចំណាយលុយបាត់បង់លុយដប់ដុល្លារជាជាងកុំឲ្យបាត់បង់អនាគតរបស់ខ្លួនស្វែងសម្រាប់កូនចៅយើងថ្ងៃក្រោយ
សម្រាប់សាស្ត្រាចារ្យភាសានយោបាយលោកអែមសមរារាបានលើកឡើងថាដោយសារតែកម្មករនិងនយោជិតនៅក្នុងវិស័យកាត់ដេរជាអ្នកនាំមុខគេនៅក្នុងការតវ៉ាទាមទារលក្ខខណ្ឌការងារហើយពួកគេភាគច្រើនគ្រប់គ្រងប្រាក់ប្រឆាំងទើបរដ្ឋាភិបាលមិនផ្ដល់ថ្ងៃឈប់សម្រាក តាមការយល់នៃការដែលយើងគិតឃើញគឺទូទៅគាត់មិនមាននិន្នាការគ្រប់គ្រងទេគណៈបកកណ្ដាលនេះអញ្ចឹងបើសិនបើសំក្រនយុជិតភាគច្រើនរបស់ស្នោតគឺភាគច្រើនសំឡេងគណៈបកប្រឆាំងឬគណៈបកក្រៅរដ្ឋាភិបាលកើនឡើងអញ្ចឹងរដ្ឋាភិបាលមិនចំណេញទេហើយចេះគឺយន្តការមួយយើងមិនដឹងថាជាការរៀបចំឬក៏ស្អីពីក្រោយទេប៉ុន្តែបើការបាត់សំឡេងឬការចូលរួមតាមស្នោតពី ការកនយុជិតនឹងគឺគណៈបកក្រៅរដ្ឋាភិបាលបាត់បង់ការគ្រប់គ្រងច្រើនជាងទោះជាបែបនេះក្តីក្រសួងកាងារបានអះអាងក្នុងសេចក្តីប្រកាសព័ត៌មាននោះថារដ្ឋាភិបាលបានខិតខំប្រឹងប្រែងយកចិត្តទុកដាក់ដំឡើងប្រាក់ឈ្នួលដល់កម្មករជាបន្តបន្ទាប់រហូតពេលនេះពួកគេទទួលបានប្រាក់ឈ្នួលអបបរមា 150 ដុល្លារនៅក្នុងមួយខែនឹងថានៅពេលខាងមុខដល់ក្រោយនេះក្រសួងនឹងបន្តពិភាក្សាជាមួយនឹងភាគីពាក់ព័ន្ធដើម្បីដំឡើងប្រាក់ឈ្នួលដល់កម្មករបន្ថែមទៀតក៏ប៉ុន្តែលោកសំរងស៊ី បាទអាញាធោវៀតណាមកាលពីដើមសមុទ្របានខាត់ខ្លួនពលរដ្ឋខ្មែរ17នាក់ដែលធ្វើការលើទូករបស់ប្រទេសរបស់ថៃនិងវៀតណាមដែលចោទថាបានដឹកជញ្ជូនប្រេងខុសច្បាប់តាមលិខិតជូនដំណឹងរបស់ក្រសួងការបរទេសកម្ពុជាកាលពីម្សិលមិញបានដឹងថាពលរដ្ឋទាំង 17នាក់មន្ត្រីពន្ធនាគារបានដឹងថាទណ្ឌិត5នាក់បានរត់ចេញពីពន្ធនាគារខេត្តរតនគិរីតាំងពីយប់ថ្ងៃទី26ខែឧសភាហើយមកដល់ពេលនេះសមត្ថកិច្ចបានចាប់មកវិញបានតែ2នាក់ប៉ុណ្ណោះរីកាព័ត៌មាននេះដែលលោកណាត់សុភីប មន្ត្រីពន្ធនាគារប្រាប់វីឌីក្នុងលក្ខខណ្ឌសូមមិនបញ្ចេញឈ្មោះថាតាន់ដិតប្រាំអ្នកនោះបានលូនចេញតាមលូបង្ហូរទឹកនិងលូតចេញទៅក្រៅរបងប៉ុន្តែរហូតដល់ថ្ងៃ31ខែឧសភាពន្ធនាគារបានសហការជាមួយសមត្ថកិច្ចចាប់បានពីអ្នកមកវិញចំណែកបីអ្នកទៀតរត់គេចខ្លួនបាត់យ៉ាងណាក៏ដោយមន្ត្រីដដែលបន្តថាតាន់ដិតបីអ្នកដែលរត់គេចខ្លួនបាត់នោះសមត្ថកិច្ចកំពុងស្រាវជ្រាវចាប់យកទៅដាក់ទោសវិញបើតាមមន្ត្
ដែលបានបញ្ជាក់ថាមនីវងកម្ពុជារត់កិច្ចទាំងនោះលោកស្នើទៅស្ថាប័នពាក់ព័ន្ធជាពិសេសតុលាការធ្វើការស៊ើបអង្កេតឲ្យមានដំណាភាពលើករណីនេះដោយថាពុំដូចនោះទេ นึ่งเพื่อเนี่ยตัวเซิงเตี้ยร้องเพียบอายุติดทอการสืบหายในชมกตะโกแต่มันไตรทางข้างเลือกกวาดกูจะเป็นนักลางวิ่งจะตันจมูกยังสำนองปอนตันยีกีนั่งเรามีนพิบเริงมอมอ่อนตีปีกวาดกูแต่เป็นนักตะเมือตะเคียนหรือกูมันไตรปอนตันยีกีกบจวนทางลางวิ่งมือแต่ได้มันตอนดัดนึงกวาดไอ้รถรวยปานจังไปทั่วเอาเนี่ยตัวเซิงเตี้ยกวาดโยธาเรียนจะติดทอสาปุกวาดนะเราไปเดี๋ยวปุกวาดตัว เสียเอาเชียงเนี่ยแต่มองหนึ่งท้องก่อนจะจวบขมเลยเนี่ยได้เมียนตกทนทนแต่ตัวพอลอันอภรรย์เชอร์กรึงเย็นไอ้เธอบานรวยกลัวไอ้มันเคยเมียนกาจับหมกดอนเตี๋ยตกไว้ลูกท่านนี่บารมธาบ้านสถาบันแปะป้อนมันจับตอนเดินแต่งใบเนี้ยได้รถเกิดขลุ่นหมกดอนติดตัวตีอาจฝืออ้อยอ้ะสันติศกน้องสังกุมพองได้แต่มันไตรปนตเนกีแค่รัตนกิริกาปิชนามปีปอนอบุญก็เมียนตอนเดินบุญเนี้ยให้กบรถเกิดขลุ่นได้ปนใต้จับบานหมกเวงแต่ปีเนี่ยแต่ ปนน้องคณะปีนี้ติดมันต้อนจับบานอะไรขยมนาสุเพียบวิโอดีพนมเปิงบาลลูนัสนับจิตติเมตรัยปอร์มิเอนเชียนเอาเป็นได้จับแต่ปนไหนบรรทบปีปอร์มิเอนอันตรายเชียนลุนในเนื้อบ้านสนับบัตรโยกามุ้ยสไดปีกออกมารู้ในดัมบอลกับปงอภิวัตปรุบารามคลายบัตรบังกาศศึกษาวิโอดีปอร์มิเอนไอเกเรียน ปอร์มิเอนอันตรายเชียนเอาเป็นได้จุ่มเรียบจูนโดยลูกเปิงเมตา
ប្រតិការអន្តរជាតិចាប់ដើមចេញពីការគម្រាមកំហែងពីពួករដ្ឋអ៊ីស្លាមនៅក្នុងប្រទេសសិង្ហបុរីមានការកើនឡើងដល់ចំណុចខ្ពស់បំផុតនៅប្រមាណឆ្នាំចុងក្រោយនេះមន្ត្រីក្រសួងមហាផ្ទៃរបស់សិង្ហបុរីបានបង្ហាញរបាយការណ៍នៅថ្ងៃប្រហ័នថាប្រទេសនេះរងការគម្រាមកំហែងដល់កម្រិតខ្ពស់បំផុតដោយពួកក្រុម ដែលកំពុងធ្វើសកម្មភាពវាយប្រហារខ្លាំងក្លានៅក្នុងប្រទេសស៊ីរីនិងប្រទេសអ៊ីរ៉ាក់របាយការណ៍វាយតម្លៃពីការគម្រាមកំហែងពីសកម្មភាពពួកភេរវករនៅប្រទេសសិង្ហបុរីនៅឆ្នាំ2017បានបង្ហាញថានេះគឺជាប្រភេទភេរវកម្មរបស់ពួកក្រុម IS ដែលបង្កគ្រោះថ្នាក់ខ្លាំងដល់សន្តិសុខរបស់សិង្ហបុរីចំណែករដ្ឋអំណាចកំពុងតែបង្កើនប្រព័ន្ធការពារសុវត្ថិភាព ឲ្យកាន់តែខ្លាំងឡើងជាងមុននេះបតាមសារព័ត៌មានឆាណែល New Asia នៅក្នុងតំបន់អាស៊ានផ្ទុះការគម្រាមកំហែងដោយពួកក្រុម IS ខ្លាំងតាំងពីឆ្នាំ2016គឺមានការវាយប្រហារដោយគ្រាប់បែកដៃនៅក្នុងប្រទេសឥណ្ឌូនេស៊ីកាលពីខែមករាឆ្នាំ2016មានការវាយប្រហារនៅកូឡាឡាំពួរប្រទេសម៉ាឡេស៊ីនៅខែមិថុនាឆ្នាំដដែលបន្ទាប់មកមានការវាយប្រហារជាបន្តបន្ទាប់ ដោយការបំផ្ទុះគ្រាប់បែកនិងបាញ់ប្រហារបច្ចុប្បន្ននៅភាគខាងត្បូងនៃប្រទេសហ្វីលីពីនកំពុងតែមានការវាយប្រហារខ្លាំងក្លាពីពួកឧទាមដែលមានការរៀបចំពីពួក IS ហើយពួកក្រុមនេះកំពុងតែប៉ុនប៉ងកាន់កាប់ទីក្រុងម៉ារាវីប៉ុន្តែត្រូវកម្លាំងរបស់រដ្ឋាភិបាលហ្វីលីពីនដណ្ដើមយកវិញបានព្រឹត្តិការណ៍អន្តរជាតិមួយទៀតគឺប្រធានាធិបតីរបស់សហរដ្ឋអាមេរិកនិងវៀតណាមបានចុះហត្ថលេខាលើការវិនិយោគបន្ថែម ជាង5,000,000,000 ដុល្លារអាមេរិកប្រធានាធិបតីសហរដ្ឋអាមេរិកបានចុះហត្ថលេខាលើការទំនាក់ទំនងពាណិជ្ជកម្មជាមួយវៀតណាមក្នុងទឹកប្រាក់5,500,000,000 ដុល្លារអាមេរិកដោយផ្ដោតទៅលើផ្នែកធម្មពលការបង្កើនម៉ាស៊ីនយន្តហោះនិងផ្នែកសេវាកម្មដែលនេះគឺជាកិច្ចព្រមព្រៀងធំបំផុតមិនធ្លាប់មានរបស់ប្រទេសទាំងពីរប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានពិភាក្សាពីការធ្វើពាណិជ្ជកម្មជាមួយនាយករដ្ឋមន្ត្រីវៀតណាមលោកវៀនសួនភុក នៅសេតាវិមានការពីថ្ងៃពុធម្សិលមិញបន្ទាប់មកក៏មានការចុះហត្ថលេខាលើកិច្ចព្រមព្រៀងពាណិជ្ជកម្មលើទឹកប្រាក់ខ្ទង់ពាន់លានដុល្លារនេះបតាមទីភ្នាក់ងារសារព័ត៌មានរយទ័រលោកត្រាំបានថ្លែងថាលោកបានធ្វើការសម្រេចចិត្តដ៏ធំមួយសម្រាប់អាមេរិកហើយលោកក៏ពេញចិត្តក្នុងការដាក់លុយខ្ទង់ពាន់លានដុល្លារនេះដែរដែលមានន័យថាបង្កើតការងារយ៉ាងច្រើនដល់អាមេរិកនិងបង្កើតសម្ភារៈទំនើបឲ្យវៀតណាមលោកវៀនសុនភុកបានថ្លែងថា ក្នុងដំណើរទស្សនកិច្ចរបស់លោកទៅកាន់សហរដ្ឋអាមេរិកនៅពេលនេះគឺផ្ដោតសំខាន់ទៅលើការពង្រឹងបច្ចេកវិទ្យានិងផ្នែកសេវាកម្មផ្សេងៗសហរដ្ឋអាមេរិកនិងវៀតណាមគឺជាដៃគូសត្រូវនៃការធ្វើសង្គ្រាមយ៉ាងខ្លាំងក្លាជាមួយគ្នាក្នុងសម័យសង្គ្រាមត្រជាក់ប៉ុន្តែប្រទេសទាំងពីរប្រែទៅជាមិត្តឬដៃគូយុទ្ធសាស្ត្រដោយសារតែបារម្ភពីការរីកចម្រើនរបស់មហាអំណាចចិនដែលគម្រាមកំហែងដល់សន្តិសុខនិងផលប្រយោជន៍របស់
ในกรุงคาบูลบ้านสำหรับมนุษย์ออกไกลสุดเนี่ยอัญญาโทอัฟกานิสถานบ้านในดังแถมนุษย์จำนวนไกลสุดเนี่ยบ้านสลับนั่งรอโปรยเนี่ยเซนตีปานโรงระบุการปีไทยปุตมสลมิงโดยซาลุดยุนดักตุนิงมวยเครื่องบ้านบางโจขนงวงมนุษย์จีจันหายบ้านบอมตุกรอบไปกาดหลังได้บรรดาเอามนุษย์สลับนั่งรองระบุ กรณีนี้เติร์บานสมัติกิจสันนิษฐานแถคือวีประหาจีตรงตรีถมโดยการปีชนำปีป่อนมวยการบำตุนี้เมียนสำเร็งคลังดังเมียนแซงอับอูกาดลังในขนงตีกรงในขนงดับบอลได้เมียนเตะเนี่ยกาตูดกำปงรูในดับบอลนูตัวอย่างน่ามันตอนเมียนกรมนามวยอ่างท่าจีเนะเรียบจอมกาวีประหาจีตรงตรีถมนี่ในหลายตีนี่ประธานตีเนี่ยเงียสซาปอร์เมียนอาไอเป กรมในช่วยสงครูบ้านจำนายไปรอบเหมาดำไปจิงจูนสะซอบเจงปีกันแรงการหันหากครูนระบบปูเกโปเป็นตะดาวเฉียมนั่งกำปงบรรทออสไฟรกเนี่ยบัดครูนบรรทอติดประเทศนี้ทั้งประเทศอัฟกานิสถานอาหรับกันนี่บ้านกอลตูจมปูกาวีประฮานุหายบ้านเลือกลางแถกาวีประฮาดับปูตาลิบองได้จับดามลางตั้งปีชั่งปีปอนมวยมกหนุกือเจียอุกรตกรรมสงครามได้มันอาจอัดเอาบ้านหุตี Yoga.
នៅទិវាសិទ្ធិកុមារអន្តរជាតិមួយមិថុនាសហគមន៍ដែលមានចំនួនដីធ្លីបាននាំគ្នារំលឹកទិវានេះដោយលើកយកប្រធានបទតាក់ទងទៅនឹងការបាត់បង់ការសិក្សារបស់កុមារដោយសារតែចំនួនដីធ្លីអ្នកជំនាញលើកឡើងថាបើកាលណាកុមារបោះបង់ការសិក្សាច្រើននោះនឹងធ្វើឲ្យសង្គមទាំងមូលជួបវិបត្តិផ្នែកសន្តិសុខ កញ្ញាខណ្ឌលក្ខណារៀបរៀងបទយកាមួយស្ដីពីកុមារក្នុងសហគមន៍កំពង់អភិវឌ្ឍនៅភ្នំពេញស្នើរដ្ឋាភិបាលផ្ដល់កម្មសិទ្ធិដីធ្លីជាជាងធ្វើការជំនះចេញ បើយើងក្រឡេកទៅមើលសហគមន៍ដែលកុមារទាំងនោះកំពុងរស់នៅវិញគេហាក់មិនឃើញមានសមត្ថផលអ្វីកើតឡើងដោយអ្វីដែលកុមារទាំងនោះបានឡើងថ្លៃនៅក្នុងទិវាសិទ្ធិកុមារអន្តរជាតិនេះទេ ផ្ទះជាច្រើននៅក្នុងសហគមន៍របស់ពួកគេត្រូវបានសាងសង់ឡើងដោយចម្រឹងឈើតូចៗខ្ពស់ៗទំនងខ្លាច់លិចទឹកផ្ទះខ្លះសង់ដាច់ដោយឡែកផ្ទះខ្លះសង់ដាច់ដោយដុំខ្លះសង់ប្រជែងគ្នាពេលខ្យល់បក់ម្ដងៗហាក់ដូចជាមានក្លិនស្អុយដែលភាយចេញពីតំបន់ក្បែរៗនោះចំណែកវត្តអារាមសាលារៀនដឹងមន្ទីរពេទ្យវិញហាក់មិនត្រូវបានសាងសង់នៅក្នុងសហគមន៍នោះទេបើគេមើលទៅហាក់ឃើញតែគ្រឿងចក្រនិងគំនរខ្សាច់ស្ទើរតែលិចដំប
ដែលមានសមាជិកអន្តរជាតិនៅថ្ងៃនេះបានលើកឡើងថាសត្វថ្ងៃពួកគេមិនចង់ឃើញសហគមន៍នេះមានស្ថានភាពបែបនេះរហូតទេកុមាររូបនោះបន្តថាពួកគេចង់ឲ្យមានសាលារៀនមន្ទីរពេទ្យមានបរិស្ថានល្អដោយតំបន់មួយចំនួនទៀត កុមារីម្នាក់ទៀតដែលចូលរួមក្នុងវេទិកានេះដែរបានលើកឡើងប្រហាក់ប្រហែលគ្នាថាពួកគេកំពុងប្រឈមនឹងការបាត់បង់ការសិក្សានៅថ្ងៃមុខនេះដោយសារកន្លែងដែលពួកគេរស់នៅរដ្ឋាភិបាលវិនិយោគឲ្យក្រុមហ៊ុនធ្វើការអភិវឌ្ឍកុមារីរូបនោះរៀបរាប់ទៀតថាសប្តាហ៍ថ្ងៃពួកគេខ្លាចអាជ្ញាធរបណ្តេញចេញពីកន្លែងដែលរស់នៅបច្ចុប្បន្នឲ្យទៅរស់នៅទីណាឆ្ងាយដែលពុំមានសាលារៀនមិនមានទឹកភ្លើងនិងគ្មានផ្លូវដូចព
ไปชายพิศลาไปชายพิศลาให้บ้านอุปชายพิบันตีแปดเตี๋ยมชายแก้มหัวใส่นั่งเมียนบันตีแปดเมียนศลากุมารีรนวันรีบรรทออแท้กันลองมอปุเกทลอบดาต่อว่าจิมวยอุปมาได้เนื้อตามสถาบันเย็นเนี้ยดำใบเอาจุยดัสไรปัญหาได้ทลีระบอปุเกได้กุมไออันยาท่อบันดันปุเกจันหนังส้มไอระทาปิบ้าเถื่อพลองกรรมสิทธิ์ผ่องได้ สหกรมประชากรมวยหนังสหกรมแฝงเติร์บานรถทาพิบ้าวินิยกออยกรมหุ่นมุ้ยชมุท้าไออันจีสันเนจางเรลือคันเมนเจย์กรมกรมโรงอภิวัติกรองระนอมยังน่ากระด้าอีกเป็นใหญ่ปีเรืองสัตว์วิ่งกุมารัยรูปนี้มันบานดังจะมาเตถ้ารถไงปุ๊กเกมินสัตว์ใบคลั่งหนุ่มเตครอบประเทศเตียงอ้อบานกรมนัดเยาว์ไงตีมุ้ยมิโถน่าเทวเจียตีเบียกรมพังชื่อจ้าปุ๊กเปียให้ก็เจียตีเบียมุ้ยได้บมพ่อสมาระได้ดาวมนุษย์เจียตียงมุ้ยเอาเยอะเจตุกนะสกมา
ការរៀបចំកម្មវិធីសិទ្ធិកុមារនៅក្នុងសហគមន៍ប្រតិកម្មមួយនៅថ្ងៃនេះបានលើកឡើងថាការរៀបចំទិវាសិទ្ធិកុមារគឺចង់ឲ្យពួកគេបង្ហាញគោលបំណងទៅថ្ងៃអនាគតថាចង់ធ្វើអ្វីខ្លះនិងជាការលើកទឹកចិត្តកុំឲ្យពួកគេបោះបង់ការសិក្សាលោកបន្តថាប្រសិនបើកុមារមិនបានសិក្សានោះវាមិនមែនប៉ះពាល់តែអនាគតរបស់ពួកគេទៅថ្ងៃមុខទេតែវាធ្វើឲ្យប៉ះពាល់ដល់សង្គមជាតិផងដែរកុមារកាលណាវាអត់បានចូលក្នុងសាលាឱកាសណាដែលវ
ពីបាត់ផ្នែកសន្តិសុខនេះដែលយើងគិតថាបើមិនជំរុញ វិស័យអប់រំឲ្យកុមារនឹងបានចូលរៀនទេកុមារនឹងមានឱកាសទៅធ្វើការងារដែលប្រកបដោយគ្រោះថ្នាក់ហើយលោកបន្តថាបើទោះបីជាកន្លងមករដ្ឋាភិបាលយកចិត្តទុកដាក់ចំពោះកុមារក៏ពិតមែនប៉ុន្តែលោកថាការយកចិត្តទុកដាក់នោះវាហាក់នៅមានកម្រិតនៅឡើយដោយសារកុមារមួយចំនួនកំពុងប្រឈមនឹងការបោះបង់ការសិក្សានិងអ្នកខ្លះត្រូវបានគេកេងប្រវ័ញ្ចកម្លាំងពលកម្មយើងត្រូវបានគេជួញដូរជាដើម យើងឃើញថាកុមារកម្ពុជារងថ្ងៃនេះក៏កំពុងតែជួបបញ្ហាផ្សេងៗដែរទីហោមួយចំនួនមិនបានសិក្សាកុមារមួយចំនួនត្រូវបានគេជួញដូរកុមារមួយចំនួនត្រូវបានធ្វើពលកម្មកុមារមួយចំនួនត្រូវបានបំរើតាមផ្ទះឯកផ្សេងៗក្នុងនោះយើងឃើញថាកុមារទាំងនោះមិនមានសិទ្ធិដូចកុមារចូលរួមដូចក្នុងកម្មវិធីនេះទេអញ្ចឹងយើងចង់ទាញអារម្មណ៍ថាយើងទាំងអស់គ្នាគួរតែធ្វើយ៉ាងម៉េចដើម្បីឲ្យកុមារទាំងអស់មានសិទ្ធិស្មើភាពគ្នា លោកសៅកសោបន្តថាភិជាច្រើននៃកុមារដែលបោះបង់ការសិក្សាដោយសារគ្រួសាររបស់គេមានជីវភាពខ្វះខាតនិងមានកត្តាជាច្រើនទៀតដែលធ្វើឲ្យពួកគេឈប់រៀនទៅធ្វើការឬធ្វើចំណាកស្រុកតាមឪពុកម្តាយរបស់ពួកគេជាដើមយ៉ាងណាក៏ដោយមិនមានតួលេខជាក់លាក់ណាមួយបង្ហាញពីចំនួនកុមារដែលបោះបង់ការសិក្សាបច្ចុប្បន្ននេះថាមានប្រមាណអ្នកនោះទេពួកគេអំពាវនាវឲ្យរដ្ឋាភិបាលផ្តល់ប្លង់កម្មសិទ្ធិដីធ្លីដល់ពលរដ្ឋដែលកំពុងរស់ន
bắt bóng cá xa hết thử đô pra tí xa là tiệt hay nắm với mạng nhóm gọi sơ miên lôi chân gọi miên lôi xa lạc đô tẹt đô ơi bê tà to ba cái cuộc vua nhóm thay đài nhóm chân ách có át bút đây chạy bí cầm đói phải qua đọc bá ở crom hôn nhóm chơi có áp áp hình quán cái lãi ní ở nơi cái nâng cái lãi của nhóm nơi mòn nhóm thanh lẹ cái náo ví dụ đi nông bình លោកអ្នកអាចផ្ដល់ព័ត៌មានមកកាន់ VOD តាមទូរស័ព្ទលេខ 092 92 19 02 និង 060 50 50 និង 50 បាទលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ដែលបានផ្សាយជូនលោកអ្នកនាងអ្នកស្ដាប់នៅពេលនេះចាប់តែប៉ុណ្ណេះខ្ញុំបាទហ៊ុនសេរីវត្តនិងអ្នកបញ្ជាម៉ាស៊ីនផ្សាយរួមទាំងសហការីសូមអរគុណសូមជម្រាបលា